căn thể chấp bá mà dùng tơ tam cây sông phe chiều môi nâng ở bờ lục vui rẽ và rần nỉ chiều môi nâng ạt đất bờ bờ cả nhà nè say hận nụ bà ở rương nè say vui chả bớt chiều miên men bóng phong chi ti cơ rộp ăn bẹp quan chiều môi nâng nè say hận nụ bà đài miên với chương ba sập chân em nơi pe thay ni ban phật đọc cây sông phe thay môi chiều môi nâng lục vui rẽ và rần nỉ đài lục say cứ chi ạt đất bờ bờ cả nhà nâng nè rôm rô bàm prè rì chì trọp nè khu nông prè bà rôm rì chì vén hai cò chì mật phè rô bò nè srei thâm vi chà rà phong đai phê bôn chì môi nâng bánh hà nì nè srei hâm nù bá quát bàn bánh chè thà rương thâm vi chà rà quát sqo chà bà nà hai cò chì mật phè đò snap sna rô bò quát tham tiết phong phân tài rương miên bớt xâm rạch yêu con mần miên quát mần bàn đăng tì quát đăng trâm tay nè srei thâm vi chà rà nâng à คือรวมរបាំនៅក្នុងព្រះបរមរាជវាំងកាលនោះគេហៅថារួមល្ខោនលួងពេលពួនជាមួយនឹងករណីសាក់សៃរួដែលមានអាយុ80ឆ្នាំគឺលោកស្រីបានខលសំភារមកពីបរទេសនៅក្នុងនោះផងដែរបានបង្ហាញសរបញ្ជាក់ឲ្យឃើញថាសាក់សៃរួបានចេញមកជាបន្តបន្ទាប់ប៉ុន្តែចំពោះការអះអាងថាមានកូនឈ្មោះបើកសម្រាប់ឬក៏មិនមាន នៅតែមិនអាចបញ្ជាក់បាននៅឡើយទេយ៉ាងណាក៏ដោយរឿងនេះផងដែរយើងបង្ហាញផុសតាំងថ្មីមួយទៀតជាមួយនឹងរូបថតនិងសកម្មភាពនឹងការផ្ដំបទសម្ភារមួយចំនួនពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវលំអិតរវាងលោកវីរៈវ៉ារ៉ានីជាមួយនឹងអ្នកស្រីហិននូបាដែលត្រូវបានគេស្គាល់ថាជាអតីតបវរកញ្ញានៅក្នុងឆ្នាំ1960ហើយមិនត្រឹមតែប៉ុណ្ណោះលោកស្រីទោះបីជារស់នៅក្រៅប្រទេសប៉ុន្តែលោកស្រីបានមានប្រសាសន៍ ដល់គួរឲ្យចាប់អារម្មណ៍បែបនេះថាមុននឹងឈានទៅដល់នៃការស្ដាប់សូមបងប្អូនកុំភ្លេចជួយ វិចារាកូនលួងតាមរិទ្ធណាតែនំពុកម៉ាក់បងពុកម៉ាក់បងចិត្តណាខ្ញុំថាបងអត់ច្រឡំទេតាវិចារាវិចារាស្អីវិចារានាងវិចារាមួយដែលបងស្គាល់នោះបងអត់ចិត្តទេបានជាខ្ញុំនឹងថាឥឡូវហ្នឹងគួរតែខ្ញុំយកសម្ដីគាត់យកមកដាក់ឲ្យបងប្អូនយើងទាំងអស់គ្នាស្ដាប់ ហើយនេះមិនមែនជាសាក់សីខ្លែងខ្លាយសាក់សីល្ងីល្ងើសាក់សីអីខ្លែងខ្លាយបំភ្លៃអីទេប៉ពួកអីទេសូមមេត្តាកុំរៀបពណ៌ខ្ញុំគឺខ្ញុំជឿព្រះខ្ញុំចូលពាហៀខ្ញុំយករកការពិតឥឡូវហ្នឹងខ្ញុំបានបងស្រីនឹងហើយគាត់និយាយថាវិចារណានឹងមានមែនរួមខនលួងមួយគាត់ឥឡូវបានជាខ្ញុំជំរាបក្មួយវិរៈថាឥឡូវហ្នឹងឲ្យជួបគាត់ទៅចាស្គាល់ទាំងអស់តា อีกจุดประลองจำนวนก็จำนวนตามปีจำนวนบางปีสบายแต่ไอ้นั่งแต่ออกเนี่ยนั่งยืนจับประดามแต่ออกเนี่ยนิมิงต่อสมชื่อนิมิงจวบจ่อเกณฑ์นั่งไงกระดาษปาร์ตี้นั่งไงจ้าเกณฑ์นั่งไงได้สุขเพียรยมให้เกณฑ์นั่งไงจอกสายหมันไงมันหูปองแห้งเป็นนาเป็นในเป็นยูทูบเนี่ยนิมิงอายุประมาณไหนอ๋อเป็นกุมเสือยุคมากเกณฑ์มีปลายสบายจังเป็นการชนะหนาฟอร์ดิทูอ๋อมาพร้อมบุตรสายสปี ខ្ញុំដល់ឆ្នាំអញ្ចឹងពេលនិមិញប្រឡងហ្នឹងនិមិញអាយុដល់18ឆ្នាំនិមិញកើតនៅណាខ្ញុំកើតនៅពេញគាត់នៅពេញសិតហ្មងប៉ុន្តែគាត់ថាកូនខ្ញុំពេញសិតហ្មងខ្ញុំមកអត់មានទេប៉ុន្តែខ្ញុំទៅរាប់រកខោលួងតាំងពីអាយុប៉ុន្មានមើលយុវមួនឆ្នាំ10ឆ្នាំណាបាទខ្ញុំរកខោទៅរាប់ចិត្តរហូតដល់ខ្ញុំនៅមានប្តីប៉ុន្តែមុនខ្ញុំមានប្តីហ្នឹងកាលនោះពូផាទីនេះហ្នឹងពូម៉ាក់ខ្ញុំ ในขนมขนมแบบนี้ตักติดบางไอ้ได้ลื้อชั่วโมงชนวนหัวการลูกไม้ได้ลื้อชั่วโมงทำเวชราได้มีสกอร์เวชราหรอน่ะเวรเลยบ้าสกอร์มาเรื่องสมรจ่ะเออต้องแต่ต้องไม่อ่ะสมรจ่ะเองมันต้องต้องแต่ชั่วโมงที่มันต้องการต้องยืนต้องเป็นเมย์นั่นนะเวชราหนึ่งหัวมวยบางไอ้ได้ไอ้หัวไม่ปวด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 คอเปียไอ้เวชราหนึ่งบุญมีชื่นเอากระไร อีกชั่วโมงนี้ไปเชิญเอากระไรไปปลอมกับวอลจุดกระไรอันยามบนชั่วโมงได้แบบต้องจุ่มหัวจุดหัวมุดนะหัวมุดนะดังไฮปันไตปอกไฮแต่สลับสควอลมีนมีนชั่วโมงไปจะลาหัวมาเข้าร่วมมวยไอ้เนี่ยปวดบอกไอ้หัวคือไงก็ปันไตเดินสลับมาต้องมีจุดยืนต้องมีโกนอะไรโยนอะไรมาต้องเต้นมาทำมีมีนไปจะลาไปจะล้างต้องมีเลยเอาดูหัวยืนยันหัวมาเข้าร่วมเชิญเคลียร์ได้นะปันหัวกรุ๊กเคลียร์ไปฉลองเต้ไปจะล้างมาดูเขาเคลียร์แบนแบนนี้เอาไปไปจะลา
ปันไตอังเกราปูมักบองไอ้
បាននេះគឺជាបទសម្ភាសន៍របស់លោកវីរៈវារនីជាមួយនឹងអ្នកស្រីហ៊ុននូបាដែលជាអតីតបវរកញ្ញាហើយក៏ជាអតីតអ្នករួមនៅក្នុងព្រះបរមរាជវាំងបញ្ជាក់ត្រង់ចំណុចនេះបងប្អូនជាទីគោរពរាប់អានរឿងធីមវិចារាពិតជាមានមែនឈ្មោះថាធីមវិចារាហើយនៅក្នុងនោះផងដែរឈ្មោះធីមវិចារានីគឺធ្លាប់រួមរបាំនៅក្នុងព្រះបរមរាជវាំងតែចំណុចដែលថាជាម្ដាយរបស់លោកបឺតសម្រេចមែនមិនមែនគឺលោកមីងគាត់មិនបានដឹងនោះទេនេះគឺជារឿងកើតមកក្រោយក្រោយទៀតពាក់ព័ន្ធជាមួយនឹងករណីនេះដូច្នេះបងប្អូនកុំទាញសាកសីដែលយកមកជាប់ពាក់ព័ន្ធជាមួយនឹងលោកបឺតសម្រេចពីព្រោះថាករណីសាកសីមួយចំនួនគាត់ក៏មានប្រសាសន៍ថាអូស្គាល់បឺតសម្រេចហើយអូស្គាល់លោកយាយធឹមវិចារាហើយគឺជាម្ដាយបឺតសម្រេចតែសាកសីមួយចំនួនទៀតភាកច្រើនគាត់ស្គាល់តែឈ្មោះធឹមវិចារាមានប្រកាសនៅក្នុងការរួមរបាំនៅក្នុងព្រះបរមរាជវាំងតែត្រង់ចំណុចថាមានទំនាក់ទំនងជាមួយនឹងលោកតាស៊ិនស៊ីសមុទ្ររហូតបានលោកបឺតសម្រេចនេះគឺគាត់មិនអាចបញ្ជាក់បានទេព្រោះត្រង់ចំណុចនេះគាត់មិនបានដឹងនេះគឺជាចំណុចដែលសំខាន់មួយដែលបងប្អូនប្រិយមិត្តអាចយកទៅពិចារណាបានថារឿងរ៉ាវរបស់លោកបឺតសម្រេចដែលកើតចេញមកនេះថាអះអាងថាជាកូនរបស់ឈ្មោះធីមវិចារាដែលជាអ្នករួមរបាំនៅក្នុងព្រះបរមរាជវាំងដែលហៅថាល្ខោនលួងឬក៏របាំព្រះរាជទ្រព្យនោះយើងបានកំពុងតែចង់ដឹងណាស់ថាតើវាពិតមិនពិតពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះបងប្អូនកុំឲ្យមនុស្សឱកាសនិយមតែងតែឆ្លៀតឱកាសពីព្រោះថាបងប្អូនដឹងហើយមនុស្សឆ្លៀតឱកាសមួយចំនួនឲ្យតែបានដល់ពេលឯកេងចំណេញបានគេនឹងឆ្លៀតឱកាសកេងចំណេញភ្លាមពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវអ្នកដែលពិតប្រកាសខ្លាចទៅជាជនរងគ្រោះអ្នកដែលមិនពិតខ្លាចទៅជាអ្នកដែលទទួលបានលាភសក្ការៈយ៉ាងណាយ៉ាងណីនោះយើងមានតែរងចាំមើលហើយនឹងតាមដានបន្តទៀតជាមួយនឹងករណីរឿងរ៉ាវទាំងអស់នេះដើម្បីបបង្ហាញវាងនូនខ្មៅចែកជូនបងប្អូនប្រិយមិត្តទស្សនាតែបងប្អូនកុំភ្លេចជួយ Subscribe និង Like ឲ្យខ្ញុំបាទម្នាក់មួយដើម្បីឲ្យមានទឹកចិត្តនៅក្នុងការធ្វើវីដេអូជូនបងប្អូនបន្តទៀតដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like